សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងកម្មវិធីឡើងគេហដ្ឋានថ្មីរបស់បងម៉ៅនិងលោកបឺតសម្រាប់តើអ្នកណាដែលគួរតែទៅអញ្ជើញលោកយាយខៅថងញ៉ុតគិតរហូតមកទល់នឹងពេលនេះគឺប្រើរយៈពេលមិនតិចជាង6ខែនោះទេដែលលោកបឺតសម្រាប់បានព្យាយាមរកប្រាក់ដើម្បីមកជួសជុលផ្ទះអត្តរិទ្ធសម្លេងមាសស៊ីនស៊ីសមុទ្រនៅឯខេត្តស្ទឹងត្រែងដែលផ្ទះមួយនេះត្រូវបានគេហៅជាទូទៅថាផ្ទះដើមមានទម្រង់នៃការខូចខាតផ្ទះរបស់អត្តរិទ្ធសម្លេងមាសស៊ីនស៊ីសមុទ្រដែលមានអាយុកាលជិត100ឆ្នាំនេះគឺមានសភាពធ្ងន់ធ្ងរខ្លាំងណាស់ដោយពីដំបូងលោកបឺតសម្រាប់ប៉ាន់ស្មានក្នុងការចំណាយត្រឹមតែ5000ដុល្លារនោះទេជាមួយនឹងការប៉ាន់ស្មាននេះក្រុមជាងបានធ្វើការវិតម្លៃជាលើកទី2ថាត្រូវចំណាយរហូតទៅដល់16000ដុល្លារក៏ប៉ុន្តែលុយចំនួន16000ដុល្លារគឺมันអាចជួសជុលផ្ទះមួយនេះដែលមានសភាពទ្រុឌទ្រោមបានឡើយព្រោះថាសភាពចាប់ពីដំបូលរហូតដល់សសរផ្ទះគឺសុទ្ធតែទ្រុឌទ្រោមដូចគ្នាជាពិសេសផ្ទះមួយនេះមានស្ថានភាពវិកទៀតផងដែលតម្រូវឲ្យប្រើប្រាស់ថវិកាច្រើនដើម្បីតម្រង់ផ្ទះហើយនឹងត្រូវចំណាយផ្សេងៗទៀតជាពិសេសចំណាយទៅលើក្បឿងដែលត្រូវដឹកមកពីក្រៅប្រទេសព្រោះស្រុកខ្មែរគឺមិនមាននោះឡើយការវិតម្លៃទី2គឺមិនទាន់ត្រឹមត្រូវនោះទេសម្រាប់ជាសច្ចការដោយផ្ទះមួយនេះបានសាងសង់ 100% ជួសជុលនៅកន្លែងមួយចំនួនទៀតនោះគឺចំណាយរហូតទៅដល់20000ដុល្លារឯណោះដែលថវិកាមួយនេះគឺពិតជាច្រើនសម្រាប់ជីវភាពរបស់លោកបឺតសម្រាប់ដែលទើបនឹងទទួលបានថវិកាតាមរយៈការលក់សេះនិងសន្សំពីការច្រៀងបានបន្តិចបន្តួចក្រោយពេលផ្ទះសាងសង់ចប់ 100% នៅពេលនេះក៏មានដំណឹងពីសំណាក់លោកបឺតសម្រាប់ថាគ្រោងនឹងធ្វើកម្មវិធីឡើងគេហដ្ឋានថ្មីនៅខែ3តែម្ដងតែចំពោះការកំណត់ថ្ងៃជាក់លាក់គឺនឹងជូនព័ត៌មានតាមក្រោយទៀតជាមួយនឹងការផ្សាយចេញនៅកម្មវិធីឡើងគេឋានថ្មីមានរឿងមួយដែលគួរចាប់អារម្មណ៍ក៏ដោយសារតែលោកយាយខៅថងញុតក៏ជាមនុស្សម្នាក់ដែលធ្លាប់មានការកាន់កាប់ចំពោះផ្ទះមួយនេះមុនពេលដែលផ្ទះមួយនេះត្រូវផ្ទេរកម្មសិទ្ធិទៅកាន់បងម៉ៅដែលជាក្មួយអត្តរិទ្ធសម្លេងមាសស៊ីនស៊ីសមុទ្រសំណួរពីទស្សនិកជនបានចោទសួរថាតើបងម៉ៅឬក៏លោកបឺតសម្រាប់ជាអ្នកត្រូវអញ្ជើញលោកយាយខៅថងញ៉ុតមកចូលរួមកម្មវិធីចម្លើយងាយយល់ដែលទស្សនិកជនក៏អាចធ្វើការប៉ាន់ស្មានបាននៅពេលបច្ចុប្បន្ននេះលោកយាយខៅថងញ៉ុតនិងលោកបឺតសម្រាប់មិនមានទំនាក់ទំនងជាមួយគ្នាអ្វីសោះឡើយបន្ទាប់ពីលោកបឺតសម្រាប់បានស្នើសុំទៅកាន់លោកយាយខៅថងញ៉ុតចំនួន3ដងប៉ុន្តែត្រូវបានបដិសេធទាំង3ដងមិនបានជួបគ្នានិយាយចរចាគ្នាឬក៏សួរសុខទុក្ខគ្នាម្ដងណាឡើយមិនត្រឹមតែមិនបានជួបគ្នានោះទេចំពោះក្រុមគ្រួសារលោកយាយខៅថងញុតបានមូលមតិគ្នាជាឯកច្ឆន្ទហើយធ្វើលិខិតចំហចំនួន2ដងដែលបានប្រកាសចេញតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook ដែលដាក់ឈ្មោះថាស៊ីនស៊ីសមុទ្រដែលជាតារាចម្រៀងជើងចាស់និងជាផេកមួយផ្លូវការផងដែរនៅក្នុងលិខិតចំហការពីលើកទី1បានធ្វើការបដិសេធម្ដងរួចទៅហើយថាលោកបឺតសម្រាប់គ្មានភស្តុតាងនិងសាក្សីច្បាស់លាស់យកមកបង្ហាញក្រុមគ្រួសារលោកយាយនោះទេដូច្នេះហើយគឺមិនទទួលជាដាច់ខាតព
ព្រោះប្រសិនបើអនុញ្ញាតឲ្យជួបឬក៏ធ្វើតេស្ត DNA មិនដឹងជាមនុស្សប៉ុន្មានអ្នកទៅហើយដែលធ្លាប់ប្រកាសខ្លួនថាជាកូនអត្តរាជសម្លេងមាសស៊ីនស៊ីសមុទ្ររំលងផុតទៅបានមួយខែកន្លះសារចំហលើកទី2ក៏ត្រូវបានបង្ហោះចេញពី Page ដដែលហើយមានខ្លឹមសារយោងជាមួយនឹងការវិភាគរបស់មនុស្សចំនួន3រូបទី1គឺលោកឈៀងវិបុលដែលអះអាងថាខ្លួនជាបណ្ឌិតអសរសាស្ត្រខ្មែរទី2គឺចេញពី Page The Record ដែលបានលើកឡើងថាលោកបឺតសម្រេចមិនមែនជាកូនអត្តរាជសម្លេងមាសស៊ីនស៊ីសមុទ្រនោះទេគឺជាកូនអ្នកផ្សេងទៅវិញទី3គឺចេញពីការវិភាគវែកញែកពី Channel Come Up ដែលនៅពេលនោះគឺសារលិខិតមួយនេះយោងទៅតាមការវែកញែកពីសំណាក់ភាគី3ធ្វើការបង្ហាញជាសាធារណៈថាលោកបឺតសម្រេចមិនមែនជាកូនអត្តរាជសម្លេងមាសស៊ីនស៊ីសមុទ្រជាដាច់ខាតហើយក្រុមគ្រួសារមួយនេះក៏មិនទទួលស្គាល់នោះដែរដូច្នេះចម្លើយងាយយល់គឺប្រសិនបើលោកបឺតសម្រេចជាអ្នកទៅអញ្ជើញលោកយាយខៅថងញ៉ុតមកចូលរួមនៅក្នុងកម្មវិធីឡើងគេអធានថ្មីនេះគឺលោកយាយច្បាស់ជាមិនមកនោះទេជាពិសេសទៅទៀតនោះក៏ទទួលរងនៅភាពអាម៉ាស់ជាក់ជាមិនខានឡើយត្បិតថាលោកយាយមិនចង់ជួបលោកទៅហើយនោះបុគ្គលទី2គឺលោកពូម៉ៅឬក៏លោកបឺតសម្រេចហៅថាបងម៉ៅបងម៉ៅនោះគឺត្រូវតែទៅអញ្ជើញលោកយាយខៅថងញ៉ុតត្បិតថារូបលោកក៏មានតំណែងតំណងជាប់ខ្សែស្រឡាយជាមួយគ្នាផងដែរណាមួយផ្ទះដែលរូបលោកកំពុងតែរស់នៅក៏ធ្លាប់មានអនុស្សាវរីយ៍លោកយាយធ្លាប់នៅទីនោះចំណែកឯអត្តរាជសម្លេងមាសស៊ីនស៊ីសមុទ្រក៏ធ្លាប់នៅទីនោះដូចគ្នាដែរប្រសិនបើរូបលោកដាច់ខាតមិនទៅអញ្ជើញនោះគឺតំណងជាមិនសមហើយក៏ត្រូវបានមនុស្សមួយចំនួនរិះគន់ផងដែរក្នុងនាមជាក្មួយមួយរូបលោកដាច់ខាតត្រូវតែទៅអញ្ជើញលោកយាយខៅថងញ៉ុតក្នុងនាមជាចាស់ជាទុំមួយរូបដើម្បីឲ្យមកប្រោះព្រំនៅក្នុងកែឋានដែលទើបនឹងជួសជុលរួចថ្មីថ្មីឲ្យទទួលបានសេចក្តីសុខសេចក្តីចម្រើនក៏ប៉ុន្តែចម្លើយយ៉ាងណាឬក៏ការមានវត្តមានឬក៏មិនមានវត្តមានពីសំណាក់លោកយាយដែលផ្ទាល់នោះគឺអាស្រ័យទៅតាមការគិតគូរពិចារណារបស់លោកយាយទៅចោះគណៈនោះហើយទើបពុកម៉ែបងប្អូនមហាជនអាចវិតម្លៃបានខ្លួនឯងហើយក៏មិនមានការរិះគន់ទៅលើបងម៉ៅដែលជាម្ចាស់កម្មសិទ្ធិកំពុងតែកាន់កាប់ផ្ទះរបស់អត្រីសម្លេងមាសស៊ីនស៊ីសមុទ្រដែលមានអាយុកាលជិត100ឆ្នាំងាកទៅកាន់មូលហេតុដែលលោកបឺតសម្រេចដាច់ចិត្តចំណាយថវិកាយ៉ាងច្រើនដើម្បីជួសជុលផ្ទះលោកឪពុកនេះក៏ដោយសារតែរូបលោកបានជន់ទឹកដីខាត់ស្ទឹងត្រែងទៅដល់ផ្ទះលោកឪពុកជាលើកដំបូងឃើញសភាពទ្រុឌទ្រោមពេកណាមួយទៀតនោះគឺរូបលោកឃើញដំបូលកំពុងតែធ្លុះហើយទឹកភ្លៀងក៏ចាប់ផ្ដើមទម្លុះក្តារដែលកំពុងតែមានសភាពទ្រុឌទ្រោមស្រាប់ទៅហើយនោះឲ្យកាន់តែខូចខាតខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃចាប់ផ្ដើមពីរូបលោកឃើញចំណុចនេះមកគឺដកចិត្តជួសជុលផ្ទះនេះបាត់ទៅហើយទោះបីជាត្រូវលក់សេះរបស់លោកនិងចិញ្ចៀងរកថវិកាយ៉ាងណាក៏រូបលោកមិនត្អូញត្អែនិងមិនហត់នឿយនោះដែរហើយនៅពេលដែលផ្ទះសាងសង់រួចរាល់ 100% លោកបឺតសម្រេចក៏ធ្វើដំណើរពីភ្នំពេញទៅដល់ស្ទឹងត្រែងភ្លាមៗហើយបង្ហាញនូវក្តីសប្បាយរីករាយឥតឧបមាសរុបមកវិញតើអ្នកណាដែលគួរទៅអញ្ជើញលោកយាយខៅថងញ៉ុតឲ្យមកចូលរួមនៅក្នុងកម្មវិធីឡើងគេឋានមួយនេះថាតើបងម៉ៅឬក៏លោកបឺតសម្រេចចម្លើយងាយយល់គឺគួរតែបងម៉ៅជាអ្នកទៅអញ្ជើញហើយចំពោះចម្លើយវិញប្រសិនបើលោកបឺតសម្រេចទៅអញ្ជើញគ
ឺលោកយាយមិនមានវត្តមាននៅក្នុងកម្មវិធីនេះឡើយមួយវិញទៀតបើសិនជាបងម៉ៅមានការមិនពេញចិត្តណាមួយហើយមិនទៅអញ្ជើញលោកយាយខៅថងញុតឲ្យមកចូលរួមកម្មវិធីក៏មិនស័ក្តិសមដូចគ្នាព្រោះថារូបលោកក៏ជាក្មួយមួយរូបរបស់អត្រេតសម្លេងមាសស៊ីនស៊ីសមុទ្រនិងក៏ជាក្មួយរបស់លោកយាយខៅថងញុតនោះដែរចំពោះករណីដែលលោកយាយមកឬក៏មិនមកនោះគឺមិនមែនជាផលលំបាកឬក៏ផលរមាស់ចំពោះលោកបងម៉ៅដែលជាម្ចាស់ផ្ទះនោះដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។